លោកឃ្លោកណុយអភិបាលរងខេត្តតំណាងឯកឧត្តមអ៊ុំរាត្រីអភិបាលខេត្តបន្ទាយមានជ័យបានដឹកនាំក្រុមការងារនាំយកថវិការបស់ឯកឧត្តមសាយសំអាលឧបនាយករដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់មកប្រគល់ជូនគ្រួសារអតីតយុទ្ធជនចំនួន61គ្រួសារដោយក្នុងមួយគ្រួសារទទួលបានថវិកាប្រមាណ720,000រៀលដែលមានដីស្រែពាក់ព័ន្ធនឹងដីគម្រោងសេដ្ឋកិច្ចដំណាក់កាលទី3ដែលហៅកាត់ថាឡាសេត3ស្ថិតនៅក្នុងភូមិសាស្ត្រឃុំប៉ោយចារស្រុកភ្នំស្រុកខេត្តបន្ទាយមានជ័យនាព្រឹកថ្ងៃទី15ខែមិថុនាឆ្នាំ2025លោកឃ្លោកណូយអភិបាលរងខេត្តបានឲ្យដឹងថាគម្រោងបែងចែកដីដើម្បីសង្គមគិច្ចនិងការអភិវឌ្ឍសេដ្ឋកិច្ចដំណាក់កាលទី3ដែលហៅកាត់ថាឡាសេត3គឺធ្វើឡើងក្នុងគោលបំណងដើម្បីផ្ដល់នូវការទទួលបានសុវត្ថិភាពនៃការកាន់កាប់ដីសេវាកសិកម្មសង្គមនិងហេដ្ឋារចនាសម្ព័ន្ធដែលត្រូវបានជ្រើសរើសសម្រាប់កសិករនិងសហគមន៍ដែលស្ថិតនៅក្នុងទីតាំងគម្រោងលោកមាសតារាប្រធានមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់ខេត្តបន្ទាយមានជ័យបានឲ្យដឹងថាគម្រោងបែងចែកដីដើម្បីសង្គមគិច្ចនិងអភិវឌ្ឍសេដ្ឋកិច្ចដំណាក់កាលទី3គឺជាគម្រោងរបស់រាជរដ្ឋាភិបាលដែលបន្តគាំទ្រសម្បទានដីសង្គមគិច្ចបន្ទាប់ពីគម្រោងឡាសេតដំណាក់កាលទី1និងទី2នៅថ្នាក់ឃុំជូនគ្រួសារក្រីក្រដែលគ្មានដីសម្រាប់សង់ទីលំនៅនិងបង្កបង្កើនផលព្រមទាំងជួយគាំទ្រផងដែរដល់សហគមន៍ជនជាតិដើមភាគតិចគម្រោងនេះមាន5សមាសភាពរួមមានទី1ការជ្រើសរើសនិងអភិវឌ្ឍផែនការសម្រាប់ការងារសម្បទានដីសង្គមគិច្ចនិងការចុះបញ្ជីពីសហគមន៍ជនជាតិដើមភាគតិច2ការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធសហគមន៍3ការអភិវឌ្ឍវិស័យកសិកម្មនិងកម្រិតជីវភាពរស់នៅ4ការគ្រប់គ្រងសម្របសម្រួលនិងការត្រួតពិនិត្យនិងវាយតម្លៃគម្រោងនិងទី5ការឆ្លើយតបនៅក្នុងគ្រាអាសន្ន